ទឹកភ្នែករុយលានដំណក់ស្រក់លើថ្ពាល់ម៉ែ។ ក្រឡេកមើលទៅថ្ងៃរៀបលិចនៅជើងមេឃដែលរំកិលខ្លួនបន្តិចម្ដងបន្តិចម្ដងទៀតនឹងអស់ស្ដងគត់រលត់ផុតពីភពផែនដីនេះទៅ ហើយស្បៃងងឹតនៃរាត្រីកាលក៏ចូលមកជំនួសវិញ ធ្វើឲ្យផែនដីទាំងមូលដែលធ្លាប់តែមានភាពស្រស់ឆើតឆាយប្រែក្លាយទៅជាងងឹតអូអាប់ បាត់បង់សម្រស់អស់គ្មានសល់ ប្រៀបបីដូចជាដួងហឫទ័យរបស់អ្នកម្ដាយថ្លៃនាពេលនេះ ដែលកំពុងតែខ្វាយខ្វល់រសាប់រសល់ចុកច្អល់រកកលនឹងសន្លប់ថប់ពេញដើមទ្រូងស្ទើរតែបាត់បង់ស្មារតីម្ដងម្ដង ព្រោះម៉ែខកបំណងនឹងកូន តែម៉ែខំប្រឹងទប់ទាំងខ្លោចផ្សាទប់ទាំងទឹកនេត្រាហូរមិនឈប់ឈរ ម៉ែរងទុក្ខវេទនាបែបនេះព្រោះអ្នកណា គឺព្រោះតែបុត្រាបុត្រី ហេតុអ្វីក៏បុត្រថ្លៃធ្វើឲ្យមុខទឹកភ្នែកម៉ែហូរមិនឈប់ឈរបែបនេះ។ ម៉ែតែងតែសង្ឃឹមញញឹមទុកក្នុងចិត្តជានិច្ចថា កូនរបស់ម៉ែពេលធំឡើងនឹងក្លាយខ្លួនជាកូនល្អ តែផ្ទុយខុសស្រឡះពីចិត្តគំនិតដែលម៉ែរំពឹងទុក ព្រោះកូនមិនស្ដាប់ការទូន្មានរបស់ម៉ែ។ កាលកូននៅតូច ទឹកភ្នែកម៉ែមិនសូវជាស្រក់ហូរមកប៉ុន្មានទេ តែដល់ពេលកូនធំឡើង ទឹកភ្នែករបស់ម៉ែស្រក់ឥតស្រាកស្រាយ ស្រក់គ្រប់ពេលវេលា ស្រក់រៀងរាល់រាត្រី ព្រោះកូនគ្មានមេត្តាត្រាប្រណីដល់អូរ៉ារបស់អ្នកម្ដាយសោះឡើយ។ កូនមានដឹងទេថា ពេលនេះទ្រូងរបស់ម៉ែស្ទើរបែកធ្លាយជាចំណែកចំណែកទៅហើយ ពេលដែលកូនមិនដឹងគុណម៉ែ កូនមិនស្ដាប់តាមពាក្យទូន្មានរបស់ម៉ែ កូនធ្វើឲ្យម៉ែលំបាកចិត្តឥតល្ហែល្ហើយឡើយ។ ញើសឈាមម៉ែស្រក់ក៏ព្រោះតែម៉ែប្រឹងប្រែងចិញ្ចឹមកូន ម៉ែធ្វើការគ្រប់បែបយ៉ាងគឺដើម្បីកូន ម៉ែទទួលរងនៅសេចក្តីទុក្ខលំបាកគ្រប់យ៉ាងក៏ដើម្បីកូន ហើយទឹកភ្នែករុយលានដំណក់ស្រក់លើថ្ពាល់ម៉ែក៏ព្រោះតែកូនដែរ។ អ្វីអ្វីទាំងអស់ដែលម៉ែលះបង់មិនមែនដើម្បីអ្នកណាដទៃឡើយ គឺដើម្បីតែកូនម្នាក់ប៉ុណ្ណោះ។ តើហេតុអ្វីបានជាកូនមិនយល់ចិត្តម៉ែ? បើម៉ែបានលះបង់អ្វីអ្វីគ្រប់បែបយ៉ាងចំពោះកូនទៅហើយនោះ ម្ដេចក៏កូនចេះតែធ្វើឲ្យម៉ែស្រក់ទឹកភ្នែកមិនឈប់ឈរបែបនេះ? ហេតុអ្វីបានជាកូនមិនដែលធ្វើឲ្យម៉ែសប្បាយចិត្តម្ដងណាអីចឹង? ថ្ងៃណាក៏ម៉ែយំ រាត្រីណាក៏ម៉ែស្រក់ទឹកភ្នែក គឺម៉ែយំយែកព្រោះតែកូនធ្វើបាបចិត្តម៉ែ។ ចិត្តម៉ែខ្ទេចខ្ទាំក្រំគ្រារងទុក្ខវេទនាគ្រប់ពេលគ្រប់វេលា ព្រោះតែរូបកូនប្រុសស្រីគ្រប់គ្នា។ សូមគុណមេត្តាដល់ទឹកនេត្រារបស់ម៉ែផងណាកូនណា។ ទឹកភ្នែកហូរធ្លាក់ជ្រែកភ័ក្រម្ដាយថ្លៃ ឈឺចាប់ពេកក្រៃគ្មានថ្ងៃល្ហែល្ហើយ ទ្រូងម៉ែចុកណាស់ម្ចាស់ថ្លៃត្រាត្រាយ កូនមាសម្ដាយអើយអាណិតម្ដាយផង។ យប់ថ្ងៃថ្ងៃយប់ប្រលប់ទឹកភ្នែកម៉ែយប់ម៉ែស្រែកស្ទើរបែកដើមទ្រូង ដួងចិត្តខ្ទេចខ្ទាំក្រំគ្រាកន្លងអាសូរបេះដូងម្ដាយផងណាកូន។ ម៉ែចិញ្ចឹមកូនស្ទើរសូន្យសង្ខារ ធ្វើសពកិច្ចការដោយសារបុត្រស្ងួន លះបង់ទាំងអស់គ្មានស្រណោះខ្លួន ព្រោះដើម្បីកូនស្លាប់ខ្លួនមិនខ្វល់។ ទឹកភ្នែកម៉ែស្រក់រុយលានដំណក់ស្រក់ជោគលើថ្ពាល់ ដួងចិត្តហួតហែងក្រៃលែងអំពល់ ម៉ែសែនខ្វាយខ្វល់ដល់បុត្រគ្រប់គ្នា។ កូនអើយមេត្តាដល់ម៉ែផងណា សោកាក្រំគ្រាកូនទុកឲ្យម៉ែឯកោកំព្រា មានចិត្តគាំពីមេត្តាផងថ្លៃ។ កូនមានដឹងទេថាក្នុងចិត្តម៉ែមានតែចរណៃ មិនស្អប់មិនខឹងព្រលឹមថ្លើមថ្លៃ ម៉ែឲ្យអភ័យទោះបីទាំងអស់។ គួរណាស់កូនដឹងមិនគួរស្អប់ខឹង ម៉ែទាល់តែសោះគូកូនស្រឡាញ់អាណិតស្រណោះអោកូនស្រីប្រុសខុសហើយសូមកែសូមកូនសម្លឹងមើលឲ្យបានដឹងទឹកនេត្រាម៉ែហូរមកព្រោះអ្វីថ្លៃមានដឹងទេ គឺព្រោះតែម៉ែខកចិត្តនឹងកូនទឹកនេត្រាម៉ែស្រក់មិនមែនចេះតែស្រក់ដោយគ្មានហេតុផលនោះទេ គឺម៉ែស្រក់ទឹកភ្នែកដែលម៉ែឈឺចាប់ពេលដែលកូនធ្វើបាបចិត្តម៉ែ។